ជាសហាវពេចហើយបងប្អូនស្ត្រីជាម្ដាយយមបាវខ្លួនបន្តពីដឹងថាខេតកោវ័យសន្លប់កូនស្រីរួចយកទៅចងភ្ជាប់កោជាក្រៅស្ត្រីម្នាក់បានស្រែកត្រហូយមបាវខ្លួនក្រៅពីបានបាត់កូនស្រីចំនួន3ថ្ងៃលុះស្វាយរកឃើញតាមរយៈធំក្លិនស្អុយបើកបង្ហើមបង្អួចមើលទៅប្រទេសឃើញកូនស្រីសង្ស័យខេតកោជាសងសារិតកោវ័យសន្លប់ឲ្យលើកយកសពទៅចងភ្ជាប់កោនៅក្នុងបន្ទប់ជួលរបស់ជញ្ ដែលដល់ករណីហេតុកម្មខាងលើនេះបង្កឲ្យមានការផ្ញើផ្អើលកាល២វិលាម៉ោង1និង30នាទីរោសៀល នៅថ្ងៃទី7ខែធ្នូឆ្នាំ2023នៅបន្ទប់ជួលលេខ37ជាន់ទី1ផ្លូវលំក្នុងភូមិត្រពាំងថ្លឹង2សង្កាត់ចោមចៅទី1ខណ្ឌពោសែនជ័យរាជធានីភ្នំពេញជនរងគ្រោះមានឈ្មោះថាសឹមរ៉ាឌីភេទស្រីអាយុ19ឆ្នាំដើលមានមុខរបរជាកម្មករនីរោងចក្រកណារដាដើលមានបដាឈ្មោះថាលំតាំងយូអាយុ43ឆ្នាំជាស្រីថ្មីថ្មៃមានកូនស្រីតែម្នាក់នេះគត់មុខរបរលក់ដូរស្ម័ណ ផ្ទះជួលខាងក្រៅផ្ទះកាត់មានស្រុកកំណើតនៅភូមិសម្បួរឃុំព្រៃគួយស្រុកកំពង់ស្វាយខេត្តកំពង់ធំចំណាយឯបារោះដែលជាខេតកោមានឈ្មោះថាសុផាអាយុតើបតែ21ឆ្នាំមុខរបរជាកម្មកររោងចក្រជាមួយគ្នាស្្នាក់នៅបន្ទប់ជួលកន្លែងកាត់ក្រោយសម្រាប់នារីរងគ្រោះហើយគេបានគេចខ្លួនបាត់ស្រមោលបើយោងតាមក្រុមគ្រួសារនារីរងគ្រោះបែរដឹងថាពួកគាត់ក៏បានដឹងដែរថាពួកគេទាំងពីរអ្នកជាគូសងសាស្រលាញ់គ្នាហើយ ធ្លាប់ប្រពជនតែដល់ដែរបើស្រឡាញ់នាងសូមឲ្យហៅអពមដាយចាស់ទុំចូលស្ដីរំដឹងនាងទៅប្រភពបន្តតេថាកន្លងមកជន្តែដល់ធ្លាប់បានគម្រាមនាងមិនឲ្យស្រឡាញ់បរោះណាផ្សេងទៀតឡើយពុំនោះទេគេនឹងសម្លាប់ចោលហើយកាលពីវេលាម៉ោង7យប់ថ្ងៃទី5ខែធ្នូឆ្នាំ2023ជនរងគ្រោះនឹងគូសងសាបាននាំគ្នាចាញ់ពីធ្វើការ ហើយមកក៏ឡើងទៅបន្ទប់របស់ជនដៃដល់ដែលបាត់កូនស្រីយុពេកយប់កាន់តែជ្រៅទៅហើយມັນឃើញវល់ត្រឡប់ទៅផ្ទះបងប្អូនក៏នាំគ្នាទៅតាមរោគដល់បន្ទប់ជួលខាងប្រុសតែឃើញចាក់សៅជាប់ពីខាងក្រៅទូររស្បជិច្ចមិនចូល តាកតងមិនបានរហូតដល់ព្រឹកឡើងថ្ងៃទី6នំគ្នាទៅរោមម្ដងទៀតឃើញបន្ទប់ជប់សៅដដែលលុះដល់វេលាម៉ោង1:30នាទីរសៀលនៅថ្ងៃទី7ខែធ្នូឆ្នាំ2023នេះបងប្អូនក៏នំគ្នាទៅមិលបន្ទប់របស់ជនដៃដល់សាស្ត្រថ្មីជប់សៅដដែលតែធំក្លិនស្អុយចេញពីខាងក្នុងបន្ទប់ធ្វើឲ្យមានការសង្ស័យសហការជាមួយម្ចាស់ផ្ទះជួលមេភូមិនំគ្នាកុះបង្ហើបបង្អួចមិលស្រាប់តែប្រទេសឃើញនារីโรงគ្រូ ដោយសារយកខ្សែចងផ្ជួរទៅផ្សន្និដ្ឋានថាឃាតករជាសងសារិទ្ធកោសម្រាប់ឲ្យលើកជន់រងគ្រោះចងផ្ជួរជាក្រោយរົດចាក់សាវបន្តុពីក្រោយរត់គេចខ្លួនបាត់ហើយការពីវិលាម៉ោង7យប់ ថ្ងៃទី5ខែធ្នូឆ្នាំ2023ជនរងគ្រោះនឹងសងសានាមគ្នាចេញពីធ្វើការថៃម៉ោងក្រោយពីប្រទេសឃើញរារងគ្រោះត្រូវបានខេតកោវិសម្លាប់លើកយកទៅភួកកជាក្រ ாய் បង្កឲ្យមានការភញផ្អើលម្ដាយដែលជាស្រីថ្មីថ្មៃដែលមានកូនស្រីតែម្នាក់គត់បានស្រែកទ្រហោយំបោលខ្លួនយ៉ាងកំសត់ដោយអោកលីត្រនំករណីខាងលើត្រូវបានសមាគមតកិច្ចមូលដ្ឋាន សមាគមតកិច្ចជំនាញស្នងការក្រុងភ្នំពេញចោះទៅធ្វើការពិនិតកោសលវិច័យជាករណីហេតុកម្មរួចក៏បានប្រកុលសាក់សពជូនក្រុមគ្រួសារចាត់ចែងដឹកយកទៅបនតាមប្របៃនេះហើយសមាគមតកិច្ចបន្តធ្វើការស្រាវជ្រាវស្វែងរកចាប់ខ្លួនជនអាយដលខណៈដែលហេតកតអាករសម្រាប់ស្រីមេញប្លន់យកទ្រព្យសម្បត្តិនៅក្នុងភូមិទួលពងរសង្កាត់ចោមចៅទី1កាលពីថ្ងៃទី5ខែតុលាឆ្នាំ2023នោះសមាគមតកិច្ចចាប់មិនទាន់បានហេតកតផងមកដល់ថ្ងៃនេះហេតកកម្ម កើតឡើងមួយករណីថ្មីទៀតសមត្ថកិច្ចបានតាមការងារស្រាវជ្រាវរោគជនដៃដាល់